បាទខ្ញុំនេះគឺជាលេខបងបងបាទទេបងចាលេខខ្ញុំបងបាទអញ្ចឹងខាងបងតម្រូវឲ្យបងទៅចូលរកការនៅក្នុងទីការរបស់បងដើម្បីជួយពីតបចូលជាមួយក្រុមគាំទ្រដើម្បីបានលេខកងរានីជូនបងស្រីណាបងចាអញ្ចឹងបងមានតកាប្រមូលដុល្លារទៅទីជារកការស្មារបងណាបងចូលលើលេខទូរស័ព្ទរបស់បងដែរទេបងចាំយកបងចាំយកបានអត់មកបានដែរបងណារួមទៅតិចណាឥឡូវខ្ញុំនៅសាលារៀនបងលវលនៅរៀនពណ៌រៀននៅក្រុងនៅក្នុងថ្នាក់ហ្នឹងឯងខ្ញុំបងឯងក៏ទៅនៅក្រុងថ្នាក់ទៀតទេបងចាចាចេញមកបានដែរចេញមក9ហើយចូលរៀនអ្វីដែរបងខ្ញុំរៀននៅរៀនសាកលវិទ្យាល័យអរវិទ្យាល័យអ្វីដែរបង BBU សាកលវិទ្យាល័យអ្វីដែរបង Bill Pride បង Bill Prideវាស្រីនេះវាឡើងទៅខាងពីនេះបងណាចាចាចាំបងស្រីរៀនផ្នែកអ្វីដែរបងចាបងរៀនផ្នែកអ្វីដែរបងអឺរៀនផ្នែកអឺគណន័យអូខេរៀនផ្នែកគណន័យចាំខាងពីបរាយរៀនផ្នែកគណន័យបងចាចាចាំបងស្រីនៅប្រហែលឆ្នាំទៀតបងពីរឆ្នាំទៀតអាយុ50ចុះបងស្រីមានអាយុប្រហែលហើយបងបងសួរខ្ញុំពីរដងអាយុអូគេសុំបញ្ជាក់ដល់បង27បង27ហើយបន្តឆ្នាំដល់បងហើយអញ្ជើញបងស្រីរៀបចំផ្ទះថ្មីរបស់បងស្អាតហើយបងទៅទិញជួយរកការបបាទីមក9ជុំបងទិញបានដែរទេបងខាងថាបានគាត់បាត់ទុយហ្នឹងណាគេបាត់ទៅទៀតទេបងស្អាតតោះវាសួរគេអត់ទុកចិត្តទេនេះបងលួចមិនតាណាទេនេះកម្មវិធីអីអញ្ចឹងដូចអត់សូវយល់ចង់និយាយថាកម្មវិធីប្រាំរង្វាន់នោះដូចអត់សូវជាຕົកចិត្តឥឡូវខាងខ្ញុំសូមថាគឺថាបងស្រីបានដែរទេបងចាខាងខ្ញុំសូមថាបងខាងបងជួយបងស្រីបានដែរទេបងហើយមិនក៏បានដែរបងអត់អីហ្នឹងហើយហើយយ៉ាងម៉េចដែរបងហើយមិនក៏បានហើយប្អូនក៏បានហើយបងក៏បានតាមងគិតទៅហានបងស្រីបងស្រីចាបាទយើងបងស្រីអឺពីមុនក៏មានសង្សារឬក៏គ្រួសារហើយណាបងហាមិនបានត្រូវសួររឿងចឹងទៅវិញបងចង់ខាងបងចង់សួរបងណាបងណាតាមបងមានគ្រួសារហើយណាបងអត់ធ្លាប់មានផងអូខេចឹងបងអត់ដែរធ្លាប់មានសង្សារដែរឬទេអត់ទេណាបងអត់មានទេបងអត់ដែលមានសង្សារទេ single រាប់ឆ្នាំហើយហ្នឹងហើយខ្ញុំបងអាចជឿសង្សារបងបានដែរទេបងបានបានបានមិនដែរមានយ៉ាងណានេះអឺមិនបងនិយាយអញ្ចឹងឡូជួយសួរចានិយាយសួរចាំខាងបងសុខទៅសង្សារបងបានទេបងអត់កើតទេមិនដែលស្គាល់ហ្មងធ្វើសង្សារអីណាណីអរជួយចាចាលើកអត់មកលើកអត់អាឡូចាជ្រាបសួរអាឡូលើកអត់ការទៅទិញយឺតតាមបានដែរទេបងបងខ្ញុំនិយាយម្ដងទៀតថាខ្ញុំឥឡូវខ្ញុំកំពុងរវល់អញ្ចឹងហើយខ្ញុំអត់អាចទៅបានទេតោះខ្ញុំទៅវិញអូបងអធិស្ឋានបងប៉ុណ្ណឹងសិនហើយអញ្ចឹងខ្ញុំរវល់បន្តិចសិនណា
ចាចាចឹងចាប់បងខលទៅទៅកណ្ដាលមកបាញ់ធោមកនេះចាចាចូលចាប់បងខលនេះដល់ឥឡូវសូមជួយសងសាមួយចឹងណាចាចាចាប់ទៅសងសាឈ្មោះអ្វីដែរបែរឈ្មោះអ្វីដែរឈ្មោះចាក់យ៉ាបងឈ្មោះចាក់យ៉ាអូឈ្មោះបាត់អូឈ្មោះបាត់ហើយទៅឈ្មោះបាត់ឡោះឡោះចូលឈ្មោះបាត់កោឈ្មោះក្រោយនោះចង់កុហកលេងយកចូលឈ្មោះបាត់ចូលឈ្មោះបាត់ពួកអីអ្នកតេមកនោះសុំធ្វើសងសាអញ្ចឹងកុហកឈ្មោះក្រោយទៅអញ្ចឹងជួយការជួយវាណាចាចាកុកតេមកមកទៅរកបាត់